ខ្ញុំនឹងបង្ហាញអំពីរបៀប update firmware របស់ machine DigiPen David ដែល firmware ចុងក្រោយរបស់វាគឺ version F.U.0.179 ដែលយើងអាចប្រើប្រាស់ជាមួយនឹងកម្មវិធី Nova ដែលទើបនឹងចេញថ្មីនេះ ហើយដែលវាបានកែប្រែកំហុសឆ្គងទាក់ទងទៅនឹងការប្រើប្រាស់កម្ពស់គឺ version 1.0.8 នេះ ហើយដើម្បីអាច update firmware នេះបានគឺយើងត្រូវដំឡើងកម្មវិធីមួយឈ្មោះថា Tursus Tool Suite ដែលបច្ចុប្បន្នគឺ version របស់វាគឺ 1.1.33 ដូច្នេះដើម្បីអាច update firmware បានគឺយើងត្រូវភ្ជាប់ power bank ទៅនឹង David តាមរយៈ cable power របស់វានេះ ហើយយើងត្រូវភ្ជាប់ data cable គឺខ្សែពណ៌ខ្មៅនេះ ហើយនឹងត្រូវភ្ជាប់ជាមួយនឹងខ្សែពណ៌លឿងមួយទៀត ដើម្បីអាច ធ្វើការ update firmware របស់វាបាន បើយើងគ្រាន់តែ copy file static data ឬក៏ raw data ចេញពី machine ដាវីតនេះ គឺយើងអាចចាំបាច់ភ្ជាប់ខ្សែពណ៌លឿងនេះទេ គឺយើងអាចប្រើខ្សែ data ពណ៌ខ្មៅ ហើយយើងអាចដាក់ USB cable នេះចូលទៅក្នុង machine យើងដើម្បី copy raw data file ដូចនេះដើម្បីចាប់ផ្ដើមការ update បាន គឺទី 1 យើងត្រូវដំឡើងកម្មវិធី Tursus Tool Suite ដោយយើង extract file zip នេះចេញមក ហើយយើងចូលទៅកាន់ folder របស់វា ហើយយើង set up កម្មវិធី Tursus Suite នេះជាមុនសិន យើង click next click I agree click install ពេលហ្នឹងយើងនឹងឃើញថាវាមាន install កម្មវិធី ទាំងអស់ យើងអាចធ្លាក់យកទាំងអស់នេះ click next ម្សិលទៀត ហើយយើងអាចបិទផ្ទាំងនេះបាន បន្ទាប់ពីភ្ជាប់ខ្សែ USB ទៅកាន់ computer រួចហើយ គឺយើង បន្តមកទៀត យើងអាចដំណើរការកម្មវិធី Tursus Update ហើយយើង browse ទៅរក update file គឺ file ដែលមាន extension វា .bin ហើយនេះគឺជា firmware ចុងក្រោយគឺ version WF0.179 យើង click open បន្តមកទៀត យើងជ្រើសរើស com port របស់ USB ដែល connect ជាមួយ David នៅក្នុងករណីនេះគឺ com 11 ហើយយើង click next តោះមកគឺវានឹង scan raw machine David របស់យើង បន្តពី raw ឃើញ គឺវានឹងជាចេញពាក្យ ដូច មិញនេះ បន្តពី raw ឃើញ machine David របស់យើង ហើយ គឺវានឹង ដំណើរការ update process ហើយយើង រង់ចាំ រហូត ដល់ ការ update នេះ ត្រូវបាន បញ្ចប់ តោះពីការអាប់ដេតត្រូវបានបញ្ចប់ គឺយើងអាច click នៅលើ OK នេះនៅលើផ្ទាំង update success ហើយយើងអាច click finish បន្តមកទៀតគឺយើងអាចធ្វើការឆែកមើល firmware របស់ machine David ដោយយើងភ្ជាប់ទៅតាម កម្មវិធី Nova គឺយើងចូលទៅកាន់ device info ហើយយើងឆែកមើលទៅលើ version នេះ អញ្ចឹងគឺ machine នេះគឺមាន version 0. 179 ដែលជា version ចុងក្រោយនៅពេលបច្ចុប្បន្ននេះ